តែលេងប៉ាកតោបានមួយវគ្គហ្នឹងគេ ban រហូតឥឡូវប៉ះគ្នាយើងស្គាល់ទេរ៉ៃអឺឯងនេះខំប្រាប់គេថាមែនទេហើយអាការីណាទៅប្រាប់គេថាលុកវាទៅទៀតអូពិតជាចិត្តល្អណាស់មិត្តជួយសិតតាពីក្រោយទៀតបងធ្វើអីហ្នឹងកន្លែងនេះ Franco ផែពលចំណៃចឹងណាកោបោះដាវវិញផ្ទះបកាច់កន្លែងនេះមួយកន្លែងនេះនៀកវត្តកតុយទាត់បកាច់កន្លែងនេះពីរនេះ Franco នេះស្គាល់យើងហើយទៅផ្ទះបកាច់ហើយក៏បកាច់ទៀតមានគ្នាយើងសួរថាបងលេប៉ាកតោធ្វើញ៉ាំមែនគឺផ្ទះបកាច់ទេបកាច់លោកចង់អត់ហត់ទេមែនខ្ញុំអត់ចេះហត់ទេព្រោះតែខ្ញុំប្រាប់អ្នកនរគ្នាចឹង ថាប៉ាគីតោហើយនឹងខ្ញុំគឺបានសន្យាជាមួយគ្នាថានឹងនៅជាមួយគ្នារហូតពួកយើងនឹងកាន់ដៃគ្នានឹងធ្វើជាមិត្តភក្តិដ៏ល្អជាមួយគ្នារហូតចឹងហើយពួកយើងមិនអាចចោលគ្នាបានទេមូលហេតុនោះគឺដោយសារតែខ្ញុំចូលចិត្តផ្ទះអាហ្វ្រេកូអញ្ចឹងដោយសារតែឥឡូវ TikTok របស់ខ្ញុំគេថាទទួលបាន 200K follower ឯអ្នកគ្នាហើយខ្ញុំឥឡូវគឺថាអត់សូវមាន content ធ្វើទេអត់ទាន់រកឃើញតែត្រូវធ្វើ content អីទេហើយណាមួយដូចជាខានធ្វើវីដេអូ Q&A យូរអ្នកគ្នាតាំងខែ5មកវីដេអូ Q&A អញ្ចឹងឥឡូវវីដេអូនេះសូមអ្នកគ្នាសួរសំណួរ Q&A មកកាន់ខ្ញុំអ្នកគ្នាសួរសួរទៅអ្នកគ្នាសួរកើតចឹងណាហើយមួយទៀតណាក៏អរគុណអ្នកគ្នាខ្លាំងមែនតើសម្រាប់3ខែជាងមកនេះអ្នកគ្នាខ្ញុំធ្វើវីដេអូខែ4ឥឡូវពាក់កណ្ដាលខែ7ហើយចឹងវាចូល3ខែកន្លះចឹងហើយអ្នកគ្នាគឺថា3ខែហ្នឹងគឺថាវាពិតជាមានអនុស្សាវរីយ៍ច្រើនខ្លាំងមែនទែនអ្នកគ្នាហើយខ្ញុំមិននឹកស្មានថាគាត់ធ្វើ3ខែអាចឡើងដល់ 200K follower គឺពិតជាអរគុណអ្នកគ្នាខ្លាំងមែនទែនណាហើយហ្គេមនេះប៉ាគ្នាយើងស្គាល់ហើយចឹងឡើយអត់មានតដៃឲ្យទៀតទេបកាច់ទាំងពីរហើយបាយមាន់នេះគិតតែខ្លួនឯងខ្លាំងបាយមាន់ហើយនិយាយទៅវាជារឿងធម្មតាអ្នកគ្នាសម្រាប់អើហើយខំមកផ្ទះតាន់មែនពួក enemy ដែលសាដើរ team fight នេះមិនវាយឈ្នះខ្ញុំទេអ្នកគ្នាអើបកាច់អឺចាញ់ទេឡើយអូហ្វ្រីកទាត់បកាច់មួយបកាច់ពីរជួយមកអូហាវជួយ comeback ក្រោយ comeback ក្រោយទៀងចាញ់ដល់ពេលអញ្ចឹងនឹកឃើញដល់អា challenge 50អា50ថ្ងៃឡើង100 star ឥឡូវជិតមួយខែជិត2ខែមិនស្រួលអត់មានតឡើង50 star ហ្នឹងអញខ្ពើមចុយម្រាយអា Franco ហើយចឹងសម្រាប់អ្នកគ្នាដែលមានតម្រូវការឆ្លាក់ពេជ្រនៅក្នុង game mobile ឬក៏ game Free Fire អ្នកគ្នាដាក់បាននៅខាង website Puma KH ហើយបើសិនអ្នកគ្នាអត់ទាន់ដាក់ទេក៏តែអ្នកគ្នាchat ទៅកាន់ page Puma KH ទៅអាប់ទៅដើម្បីឲ្យគាត់ដាក់ឲ្យណាហើយបើសិនអ្នកគ្នាជិះដាក់ហើយក៏តែអ្នកគ្នាចុច link ខ្ញុំដាក់នៅក្នុង comment ហ្នឹងអ្នកគ្នាចូលទៅដល់ website ដែល automatic តែម្ដងគ្នាយើង។